muối hô chanh đây mình men chia tức nốm hai còn mình men chia tức cầm ở đây nè tầng ở kia cầm miên cay vô cho lắm ấy nè tư cam á ban hô chanh mau pì run nôm rồi bấm nút sấy pe để nướng miên à rắm bục cần chua sro đó chấm nước cầm bún pe để cầm bung rôm phết rư chia sao mà phết đã à rắm phơi phết hay thiết riêu để chia tư cam rồi bấm nút sấy á vì miên sao phết pì giang đôi chia tì muối cứ miên chmo tha swatting chia thiệt muối miên bò miên khấn không pe để mình sấy chanh từ cam á miên thiệt ni chanh mộc dạng tròn đó thân nặng xóm ở bụng miên nè lá bánh chanh chwai chwai đôi từ nôm dừng đôi chân hai miên mình sấy cơ bụng man tha vì chia từ nôm á còn mình miên ở vậy chậm lại đại tì pí chanh mộc sập hiệp sợt hay khắp nâng là ốc đô chìa tự cam rồi bọn nụ bỏ hình chừng. Hai miên nè chỉ chẳng bàn xu bạch thà. Các nông tự cam rồi bọn nụ sấy, miên tục mê chì vượt đè rửa tệ. Hai chẳng lái nụ cứ, cứ mình miên tới bóng bốn nè. Bố vía, còn tại miên sắp hiệp đôi tự cam rồi bọn nụ bỏ bằng nâng anh. Hai chẳng lòng cắt ca về phiếc nâng sao chìa rồi bọn nè phải chia sát, bàn bằng hành thà. Nâng nông tự cam rồi bọn nụ sấy, tục nơ, acid. PHA វាជាធាតុអង្គជាមួយដែលមាននៅក្នុងទឹកកាមរបស់មនុស្សប្រុសវាដើរតួនាទីដែលជំនួយដល់ការបញ្ជូនដំណើរមេជីវិតឲ្យងាយស្រួលតែប៉ុណ្ណោះហើយក្រៅពីនឹងនៅមានធាតុ Fructose ជាប្រភេទស្ករមួយដែលបានគេរកឃើញនៅក្នុងទឹកកាមរបស់មនុស្សប្រុសវាដើរតួផ្ដល់ជាថាមពលឲ្យមេជីវិតហើយធាតុទាំងពីរនេះបានបញ្ចេញពីក្រពេងប្រូស្តារបស់មនុស្សស្រីពេលដែលមានការដាក់អារម្មណ៍ផ្លូវភេទហើយជាពិសេសជំនួយស្បូនតាមរយៈនោះវានឹងផលិត PHA និង Fructose រួចខចូលរុននោមហើយមានរុនតូចមួយសម្រាប់បាញ់ទៅកាមចេញហើយពេលដែលរុនបង្ហូរនោមវាមានចំណុះពេញមួយប្រហែល30ទៅ150មីលីលីត្រវានឹងបង្កើនជាការបាញ់ទៅកាមរបស់មនុស្សស្រីហើយមានមនុស្សស្រីជាច្រើនទៀតបានចែករំលែកថាពួកគាត់ថាធ្លាប់មានអារម្មណ៍ដឹងសកម្មភាពទាំងអស់នឹងតែក៏មានមនុស្សស្រីមិនតិចដែរដែលមិនដឹងតែម្ដងគ្រាន់តែគាត់ថាឃើញថាមានសើមពូកតែប៉ុណ្ណោះដូច្នេះហើយដើម្បីមនុស្សស្រីចេញទៅកាមបានណាគឺវាអាស្រ័យទៅលើកម្រិតអារម្មណ៍ផ្លូវភេទឬជំនួយដាឬក៏បច្ចេកទេសរបស់ដៃគូជំនួយនេះហើយដែលជាហេតុផលដែលបងបងមរគួរតែសិក្សាជំនាញរឿងលើក្រែណាហើយក៏មានមនុស្សប្រុសជាច្រើនរៀងងឿងឆ្ងល់ថារឿងកូនជ្រូកមានតួឯស្រីពេលដែលឡើងដល់ចំណុចកំពូលក៏បាញ់ទឹកមកច្រើនហើយបាញ់ជាដំណក់តូចៗឆ្ងាយឆ្ងាយតែចាស់ស្ដែងនៅខាងក្រៅមិនដែលមានមនុស្សស្រីណាបាញ់ចេញអញ្ចឹងសោះតោះខំប្រឹងគ្រប់វិធីហើយក៏មិនអាចធ្វើឲ្យគាត់បាញ់ចេញដូចអញ្ចឹងឡើយបើអញ្ចឹងរឿងនេះវាយ៉ាងម៉េចទៅជាការពិតទៅពេលដែលមនុស្សស្រីឈានដល់ចំណុចកំពូលបាញ់ទៅកាមចេញមានត្រឹម1ដល់ 50% តែប៉ុណ្ណោះអញ្ចឹងចំពោះមនុស្សស្រីដែលមិនដែលចេញទៅកាមមកវិញនោះតើយ៉ាងណាវិញវាអាចមកពីពួកគាត់គ្មានអារម្មណ៍អាចដឹងបានដូច្នេះហើយមានអ្នកខ្លះគាត់និយាយថាមកជីវិតរបស់គាត់គាត់មានអារម្មណ៍ថាចេញទៅកាមបានតែម្ដងគាត់ហ្មងប៉ុន្តែរាល់គ្រប់ពេលដែលរួមភេទគឺគាត់មានអារម្មណ៍ថាដល់ចំណុចកំពូលហើយក៏មានអ្នកមានការចេញទឹកកាមដែរតែទឹកកាមនោះវាហូរបញ្ច្រាស់ចូលខាងក្នុងផ្លុកនោមវិញមានន័យថាវាមិនចេញមកក្រៅពីរុនទឹកនោមទៀតតែវានឹងហូរបញ្ច្រាស់ចូលទៅខាងក្នុងផ្លុកនោមវិញហើយពេលដែលយើងទៅនោមទឹកកាមនោះវានឹងចេញមកតាមរយៈទឹកនោមវិញព្រោះអ្នកឯកទេសបានធ្វើការវាស់និងឲ្យលទ្ធផលគឺថាទឹកពេលដែលគេវាស់ទឹកនោមរបស់មនុស្សស្រីម្នាក់មុននឹងក្រោយការរួមភេទដោយចំណុចកំពូលឲ្យឃើញថាមានកម្រិត PHA ខ្ពស់ជាងបញ្ជាក់ថាមានទឹកកាមហូរចូលទៅខាងក្នុងផ្លុកនោមសរុបសេចក្តីមកនៅក្នុងវីដេអូនេះមនុស្សស្រីគ្រប់គ្នាមិនមែនសុទ្ធតែមានការបញ្ចេញទឹកកាមនោះទេណាតែគេអាចឈានដល់ចំណុចកំពូលបានធម្មតាដែរហើយបងបងមរណត្រូវតែចាំថាដើម្បីបានឈុតឆាកប្រយុទ្ធល្អោកល្អានោះបងបងត្រូវតែអស់បន្លាយពេលវេលាឲ្យបានត្រឹម7ដល់10នាទីនឹងសូមធ្វើពីមួយចំហៀងទៅមួយចំហៀងយើងកុំប្រញាប់ប្រញាយដុតបំផ្លាញដំណាក់កាយពេកណាយើងធ្វើពីឆាកចាប់ផ្ដើមដល់ការវ័យលុកនិងពេលបញ្ឈប់ហើយយើងត្រូវធ្វើយ៉ាងណាឲ្យដៃគូមានអារម្មណ៍ថាស្គប់ស្គាល់តើបស្នេហាមួយនឹងមានភាពអែមល្ហែមជារៀងរហូត
trong đây bằng phụ ổn. Hai cây bê bằng phụ ổn bàn tạm đàn cả bọc xài nâng video này rồi khai á. Bằng phụ ổn bàn xa rồi chồng ngó tiện tông nâng rương trên tự cam rồi bằng nụ xây hai rồi nữa. Hai bà bóng bóng dơ thay video thế này liên xa rạp bà giói. Xong cầm play chơi cho subscribe. Lên xin nhạc cầm đăng. Đầm bây tựa bàn video thông mây dàng chạp chạp.